ន្តីកាយបន្តនីចឹងបន្តតបនេះសូមញាតញោមតាំងចិត្តដើម្បីនមស្ការថ្វាយបង្គំប្រាថ្នាដោយសង្ខេបជាមួយនឹងខ្ញុំមេដោយតទៅនេះអ៊ីមេហិទីបាទុបាទីសង្ការេពុទ្ធំធម្មំសង្ឃំអភិពុជយាមិមេតាបេតាទីនឹងគុណវន្តានិញចកមៃហិញចតិខេរតតੰងអត្ថាយហេតាយសុខាយៈញោមប្រកាសណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទៀននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយបេដាជាដើមផងដល់ខ្ញុំប្រករណាផងអង្គកាលជាអង្គវែងទៅហងអ្នកមុតសភគវតោអរហតោសម្មាសម្ពុទ្ធេសនេមោអរហតោសម្មាសម្ពុទ្ធេសនេមោតសភគវតោអរហតោសម្មាសម្ពុទ្ធេសរិកិរិយានមសកាថ្វាយបង្គំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយឯតេបេសោភគវាអរហង សម្មាសម្ពុទ្ធោវិជ្ជាចរណសម្បន្នោសុគតលោកវិទូអនុត្តរោបរិសតេមសារថេសត្ថាសានំពុទ្ធោភគវាទេតੰអរហតិគុណសង្យត្តੰពុទ្ធំសេរសានិមាមិតੰចពុទ្ធំអ៊ីមេហិសង្ការេហិអភិពុជយាមិស្វកតោភគវតាធម្មោសន្តិតេកោឯហេបាសេកោបេនេយីកោបច្ចត្តੰវេទិតបពោវិញ្ញុហេតេតੰស្វកតតិគុណសង្យត្តੰធម្មំសេរសាចធម្មំអ៊ីមេហិសង្ការេហិអភិពុជ្ជយាមិសុបតិបាណោភគវតោសាវកសង្ឃោឧចុបតិបាណោភគវតោសាវកសង្ឃោញាយបតិបាណោ
สาวกสังโฆสามัยเจปะเดปะนาเพกเวตาสาวกสังโฆยติจังจัตตาริปริสะยุกิอนิอัตถปริสะบุคคะเลเอสะเพกเวตาสาวกสังโฆอาหุนายยาปาหุนายยาเตะแคนายยาอัญจะลิกรณายาอนัตตรังปัญญเขตังโลกาสะเตตังสุปะเดปันนาติคุณสังยตตังสังเขงเสดสะเนมิอามิตัญจะสังเขงอิเมหิสะการเรอภิปุจจะเยมิวันติมิเจตยังสัพเพงสัพเพทานิสุปัสสเทตังเกติตุเมหะโพถึงพุทธเทรูปังสัตลังสัตยเข้มสมสายบังคุมชั่วพระบรมเจดีย์พร้อมแต่งพระสารีดกเทียดในพระองค์พุทธังมหาโพธิ์พระดะคุณึกลอยลมอดลมอาลเจ็ดบริสุทธิ์ดึกกำปองอัญชลีนึ่งพระองค์พุทธังรูปดำนางองพระมุนีได้ทัดนอกครุฑที่ท่านเนียนโดยได้เจนในคุณเปรียมเป็นบนพระสาปวงได้แต่งแต่รุมหลวงรุมดอทุกภัยอันใดสู้เมาอีกยมบานสกเกลียดจะทุกพ่องแต่งลายสัตว์ตรูสมัยคลายหมอกเจียมิดสมตันพระอาริยเมตรัยไตรวิสัตสมบานคืนทอปิดสมตุจิตปรารถนาห้องอิเจวะมาจันทนะเมสนายังนะเมสมานรัตนาตะยังยังปัญญาทิสันเตียงวิปุลังอาลาทังตะสานุเปียเวเนหะตันจารายยกชมทุมนะเมสกาลคาถาอ่อนเสรสัยบังคุมคนแต่งไปปวลลุกไตรโลกาสลายบันดาลยังขี้อมนาปิงโปสมาธิเรียดเจลสาทงตูเลียโซมอยกำจัดบองอับแมงกุลแต่งลายอ้อยเจียจังจาชายใดอันตรายกุมใบเมียนด้อยกำลังอนุเพียบเตียนกองบนเรียสัยเมียนสมบันสานกุมเมียนมัวดอยคุณเนเมสกาไตรรัตนาปรสาพวงสมอานิสังนุรัตดอลทานในเปลี่ยนห้องเนเมกาอนุเพียเวนยันตวาสัพเปอปัตเตเวมอันตรายาปะวินาสันตุอาเสสตาดอยอนุเพียบในกิริยานะมาสกาทวายบังคุมสู้หมอยกำจัดปองนาอุปตรุปแต่งลายแต่งปวงแต่งสักใดอันตรายแต่งลายเชียอันไหนก็โจลอ้อยวิเนียเท่ากำใบเมียนเสสลายสูมอนุโมทเนียบน
សូមអនុមោទនាការថ្វាយបង្គំប្រាថ្នាត្រៃដោយកាយនិងដោយវាចាសោមអនុមោទនាបុណ្យវិសាខបូជាចឹងបន្តបន្តនេះសូមញាតិញោមតាំងចិត្តដើម្បីនឹងរក្សានៅនិច្ចសិលតទៅទៀតនេះញោមសូមញាតិញោមបែរទៅរកព្រះភ័ក្រព្រះសង្ឃទាំងពីរអង្គដែលគង់ជាសមតិសង្ឃឬអរិយសង្ឃដោយកាយបានប្រមូលគ្នាកាយវន្តនីកាយវន្តនីកាយវន្តនីឧកាសមេយ៉ាងផន្តេវិសង្ឃវិសង្ឃរខន្ធាយៈទេសរណេនសហបញ្ចសីលានិយចាមេទុតិយំពេមយំផន្តេវិសង្ឃវិសង្ឃរខន្ធាយៈទេសរណេនសហបញ្ចសីលានិយចាមេតតិយំពេមយំផន្តេវិសង្ឃវិសង្ឃរខន្ធាយៈទេសរណេនសហបញ្ចសីលានិយចាមេអ្នកខ្ញុំកណ្ដាលសមកាសពីសំណាក់លោកម្ចាស់គ្រូជាសង្ឃធិរៈក្នុងទីនេះដោយសេចក្តីគោរពដើម្បីដឹកនាំញាតិញោមសមាទាននៅនិច្ចសិលទាំងអស់គ្នាសូមញាតិញោមជាអ្នករក្សាសិលតាំងចេតនាក្នុងការសមាទានសិលចាប់ពីពេលនេះទាំងអស់គ្នាអ្នកមោតស្សភិក្ខវេតោរហតោសម្មាសម្ពុទ្ធេសៈអ្នកមោតស្សភិក្ខវេតោរហតោសម្មាសម្ពុទ្ធេសៈអ្នកមោតស្សភិក្ខវេតោរហតោសម្មាសម្ពុទ្ធេសៈអ្នកមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធេសៈអ្នកមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធេសៈអ្នកមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធេសៈពុទ្ធំសរណង្គេឆាមិពុទ្ធំសរណង្គេឆាមិធម្មំសរណង្គេឆាមិធម្មំសរណង្គេឆាមិសង្ឃំសរណង្គេឆាមិសង្ឃំសរណង្គេឆាមិទុតិយំពេពុទ្ធំសរណង្គេឆាមិទុតិយំពេពុទ្ធំសរណង្គេឆាមិទុតិយំពេធម្មំសរណង្គេឆាមិទុតិយំពេធម្មំសរណង្គេឆាមិទុតិយំពេសង្ឃំសរណង្គេឆាមិទុតិយំពេសង្ឃំសរណង្គេឆាមិតតិយំពេពុទ្ធំសរណង្គេឆាមិតតិយំពេពុទ្ធំសរណង្គេឆាមិតតិយំពេធម្មំសរណង្គេឆាមិតតិយំពេធម្មំសរណង្គេឆាមិតតិយំពេសង្ឃំសរណង្គេឆាមិតតេយំពេសង្ឃំសរណង្គេឆាមិតិសរណគហណង្គបរិបណ្ណង្គអាមិភន្តេទទួលសិក្ខាបទបាណាតិបាតាវេរមគ្គនីសិក្ខាបទាំងសមាទិយាមិបាណាតិបាតា
វេរមនិសិក្ខាបទំសមាទិយាមិអតនីទានីវេរមនិសិក្ខាបទំសមាទិយាមិអតនីទានីវេរមនិសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមនិសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមនិសិក្ខាបទំសមាទិយាមិមុសាវាទាវេរមនិសិក្ខាបទំសមាទិយាមិមុសាវាទាវេរមនិសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាទតហានាវេរមនិសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាទតហានាវេរមនិសិក្ខាបទំសមាទិយាមិអិមានិបញ្ចសិក្ខាបទានិសាទុកង្កតវាអបមាទេនិច្ចកលង្គសមរកតពង្អាមិភន្តិសីលេនិសុកតង្យន្តិសីលេនិភោគសម្បទាសីលេនិនពុតង្យន្តិតស្មាសីលង្គវិសោទិយេសាធុសាធុសាធុកមតោប្រាថ្នាត្រៃឧត្តមង្គេណវន្តិអង្គបាតបង្គសង្ឃវរត្តមង្គពុទ្ធេយោខលិតោទោសោពុទ្ធោខមាទោតង្គមេមង្គឧត្តមង្គេនណវន្តេហំធម្មញ្ចតុវិធំវរង្គធម្មេយោខលិតោធម្មោខមាទុតង្មេមង្គឧត្តមង្គេនណវន្តេហំសង្ឃញ្ចតុវិធោតមង្គសង្ឃេយោខលិតទោសោសង្ឃោខមាទុតង្មេមង្គតោអនាដែលខ្ញុំប្រកាសរណាធ្វើឲ្យព្រាំងផ្លត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទូនូដល់ខ្ញុំព្រះករុណាចឹងបន្តតបនេះកុំឲ្យពេលវេលាចេះតែរំកិលទៅឲ្យឥតប្រយោជន៍ដល់យើងមានសទ្ធាជាស្លាបានមកជួបព្រះអង្គថ្ងៃនេះគឺនៅវត្តសិខេមរារាមគឺជាថ្ងៃបុណ្យពិសាខបូជាក្នុងព្រះពុទ្ធសាសនាយើងគឺថាថ្ងៃដែលព្រះអង្គទ្រង់ប្រសូតនិងព្រះអង្គត្រាស់ដឹងនិងព្រះអង្គចូលបរិនិព្វានដោយញាតិញោមមានសទ្ធាជាស្លាបានរួបរวมគ្នាចូលមករួមនេះឥឡូវយើងដល់ពេលវេចង្ហាន់នឹងគ្រឿងសក្ការៈបូជាទាំងឡាយដល់ព្រះសម្មាសម្ពុទ្ធជាម្ចាស់យើងសូត្រនមោទស្សៈបីចប់ទាំងអស់គ្នានមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោទស្សៈភគវតោសម្មាសម្ពុទ្ធាសនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសចឹងញាតិញោមចាំថាតាមខ្ញុំញាតិញោមដែលបាននេះញាតិញោមមានសិស្សចាស់ស្លាញាតិញោមឃើញការបូជាផ្កាយទឹកផ្កាទាំងឡាយអស់ហ្នឹងញាតិញោមមិនបានទិញមកខ្លួនឯងមែនប៉ុន្តែញាតិញោមអាចចូលរួមណាញាតិញោមណា
នឹងហើយមានញោមបានទទួលបច្ច័យអញ្ចឹងបន្តបន្តនេះសូមញាតិញោមថាដូចតទៅនេះបបិទ្ធព្រះបរមគ្រូអពញ្ញូពុទ្ធដ៏ចម្រើនហើយថ្ងៃនេះយើងខ្ញុំព្រះអង្គទាំងឡាយបានមកជួបជុំគ្នាហើយក្នុងទីវត្តស្វីសខេមរារាមនេះដើម្បីធ្វើប្រារព្ធនៅពិធីបុណ្យវិសាខបូជាហើយយើងខ្ញុំព្រះអង្គទាំងឡាយបានមានសទ្ធាជ្រះថ្លារៀបចំតតែងនៅចង្ហាន់បិណ្ឌបាតទាំងឡាយនេះនឹងគ្រឿងសក្ការៈបូជាផ្សេងផ្សេងហើយបង្អន់មកវេថ្វាយចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់បបិទ្ធព្រះបរមគ្រូសពញ្ញូពុទ្ធដ៏ចម្រើនហើយសូមព្រះអង្គមេត្តាទទួលយកនៅចង្ហាន់បិណ្ឌបាតនឹងគ្រឿងសក្ការៈបូជាផ្សេងផ្សេងរបស់យើងខ្ញុំព្រះអង្គទាំងឡាយដោយអនុគ្រោះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខគ្រប់យ៉ាងដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមដល់ញាតិទាំងឡាយផងដល់ខ្ញុំប្រងទាំងឡាយនិងដល់សពសាទក្នុងត្រៃភពនេះផងអស់កាលជាអង្វែងទៅហងអស់វរៈ2ដងផងអស់វរៈ3ដងផងសូមអនុមោទនាបុណ្យសូមអនុមោទនាការវេថ្វាយនៅចង្ហាន់បិណ្ឌបាតនិងគ្រឿងសក្ការៈបូជាផ្សេងៗដល់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៅក្នុងពិធីបុណ្យថ្ងៃពិសាខបូជាសូមអនុមោទនាដល់មហាកុសលញាតិញោមដែលពេលណាវេអញ្ចឹងពេលណានេះញាតិញោមគិតដល់ញាតិទាំងអស់របស់ញាតិញោមដែលអ្នកចែកឋានទៅកាន់បរលោកនាយក្នុងពេលឆាប់ៗនេះក្តីកន្លងមកយូរក្តីយើងគិតដល់មាតាបិតាយើងទៅហើយបានទៅដល់ហើយយើងព្រះបុណ្យជាមួយព្រះសម្មាសម្ពុទ្ធជាម្ចាស់ជាមហាណៃតគុណមណៃបុណ្យអញ្ចឹងបន្តបន្ទាប់នេះពេលវេលាដ៏ខ្លីហើយអញ្ចឹងយើងក៏សង្ខេបតិចទៅនឹងអាយ៉ាងណូផាន់ទេបណ្ឌបាតោធម្មិកោធម្មលាធោធម្មេនេវៈឧបាទិតោមេតាបេតោអាទិគេគុណវន្តេអតិសាអ៊ីមាំងសង្ខពតាំងពុទ្ធប្រមុខាសៈសង្ខេសតេមេតេគុណវន្តតយោអ៊ីមាំងសង្ខពតាំងអតណោសន្តកង្វិយៈមញ្ញមេនីអនុមោទន្តោអនុមោទិដ្ឋានេយថាចិតាសម្បតិហេសមេចន្តោសពតុខាបមញ្ចន្តោអិមិណានិសន្តេណេ
ទុតិយំពេតតិយំពេបបិទ្ធប្រសង្ឃដល់ចម្រើនហើយរីចង្ហាន់បិណ្ឌបាតនៃយើងខ្ញុំទាំងឡាយនេះប្រកបដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌ហើយយើងខ្ញុំទាំងឡាយសូមឧទ្ទិសចំពោះដល់លោកអ្នកដែលមានគុណទាំងឡាយមានមេត្តាបិតាជាដើមហើយយើងខ្ញុំទាំងឡាយវេនៅសង្ឃផតនេះប្រគេនដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានសូមលោកអ្នកដែលមានគុណទាំងឡាយមានមេត្តាបិតាជាដើមនោះសំកល់នៅសង្ឃផតនេះថាដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលុះអនុមោទនារួចហើយសូមឲ្យរួចចម្រោះចាក់ទុកតោនិងពីវរៈទាំងពួងទាំងសូមឲ្យបានសម្រេចដោយសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិព្រះនិព្វាន1ដោយសំគួរតាមសក្តីប្រាថ្នារបស់អស់លោកអ្នកដ៏មានគុណទាំងឡាយនោះចុះដោយអំណាចផល្លានិសង្ឃដែលហូរជូនទៅមិនដាច់នោះហងអស់វរៈ2ដងផងអស់វរៈ3ដងផងសូមអនុមោទនាបុណ្យសូមអនុមោទនានៅមហាកុសលមួនចាស់លោកចាស់មួនចាស់ពូអញ្ចឹងញោមប្រកេនណាញោមចូលប្រកេនហ្នឹងឯងញាតញោមចូលប្រកេនហ្នឹងចាំភ្លេចចូលចូលប្រកេនប្រកេនហើយចាំយើងវេដោយវាចាហើយយើងប្រកេនដោយកាយណាកាយសម្បទាវិជ័យសម្បទាមនោសម្បទាបោសាធុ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 ហ្នឹងហើយញោមហ្នឹងហើយសាធុបោសាធុអីទេញោមប្រកេនបង្កើតក៏អនុមោទនាដោយវាចាតសាធុសាធុចឹងទៅបងសាធុបោហ្នឹងហើយសាធុបោសាធុបោណងាយោមតាំងចិត្តតាំងកាយតាំងអារម្មណ៍ណាដើម្បីយើងត្រង់ត្រាប់ស្ដាប់នៅប្រសងផ្លាត់តានមោទនីបោបោសាធុសាធុបោសាធុសាធុបោណងាដាក់មកក្រោយបងហើយនឹងឲ្យស្រាក់នឹងញោមបើកដាក់បើកដាក់ទៅណាញោមនឹងឲ្យបងអញ្ចឹងញោមសំស្រួលអេរិយាបតណាស្ងៀមស្ងាត់នឹងឲ្យដើម្បីស្ដាប់ប្រសងផ្លាត់តានមោទនីព្រោះកម្មវិធីនេះវេលាព្រឹកនេះគឺយើងមានតែនមស្ការសមាទានសិលហើយនឹងវេចង្ហាន់ប្រគេនដល់ព្រះសង្ឃណាញាតញោមហើយដល់ពេលរសៀលគឺមានពិធីកម្មបន្តទៀតគឺមានដង្ហែគ្រឿងសក្ការៈបូជាទៀនធូបភ្ញីផ្កា
ព្រះពុទ្ធរូបព្រះសរីរៈធាតុផ្សេងផ្សេងហើយនឹងមានប្រារព្ធពិធីវិសាខបូជាមានព្រះធម្មកថាសម្ដែងប្រធមទេសនាផ្សេងផ្សេងណាចឹងពេលព្រឹកនេះគឺអត់មានទេសនាអីទេគឺមានតែប្រគេនចង្ហាន់ហើយការទេសនាគឺសម្ដែងដោយព្រះអង្គនិមន្តមកពីប្រទេសកម្ពុជាចឹងសូមញាតិញោមគ្រប់គ្នាទទួលភ័ព្ទតាណមោទលាហើយព្រះសង្ឃឆាន់រួចញាតិញោមពិសាភោជនាហារួចញាតិញោមកំអាលអញ្ជើញទៅផ្ទះណាញាតិញោមរងចាំប្រារព្ធវិសាខបូជាឲ្យបានជាប់សពគ្រប់ដោយមានត្រង់ត្រាប់ស្ដាប់នៅប្រធរទេសនាដែលជាការកម្រពួកធម្មកថាមកពីស្រុកខ្មែរពួកអញ្ចឹងអសតាំងសនាតិណាញាតិញោមរមែងបានស្ដាប់នៅធัวដែលមិនធ្លាប់បានស្ដាប់ហើយរមែងណាញាំងចិត្តឲ្យជ្រះថ្លាក្នុងធัวក្នុងពុទ្ធសាសនានិងជាហេតុជាបច្ច័យនៅមកនៅអានិសង្ឃគឺបុណ្យណាញាតិញោមបុណ្យនេះគឺទាំងបុណ្យអមិសទានទាំងបុណ្យធម្មទានចឹងញាតិញោមដឹងហើយថាវិសាខបូជាគេធ្វើឡើងដើម្បីអ្វីហេតុអ្វីបានជាយើងអ្នកកាន់ព្រះពុទ្ធសាសនាចាំបាច់ប្រារព្ធបុណ្យវិសាខបូជាចឹងលោកនឹងលើកឡើងនៅធម្មកថាក្នុងវេលាពេលរសៀលណាញាតិញោមហើយពេលនេះគឺមានតែអនុមោទនាសទ្ធាជ្រះថ្លាញាតិញោមដែលបានអញ្ជើញមកពីគ្រប់ទិសទីមកជួបជុំគ្នានៅវត្តស្វិសខេមរារាមស្ថិតនៅភូមិពេរីក្រុងប៊ីលប៊ីយ៉ែនបែនរដ្ឋនីបែនប្រទេសស្វិសនាថ្ងៃសៅរ៍ទី25ខែឧសភា2024ត្រូវថ្ងៃ3រោចខែពិសាពោឆ្នាំរោងនៅឆស័កពុទ្ធសករាជ2568ដោយញាតិញោមប្រុសស្រីលោកអាចារ្យគណៈកម្មការឧបាសកឧបាសិកាទាយកទាយិកាមកពីគ្រប់ទិសទីនៅក្នុងទីអារាមវត្តស្វិសខេមរារាមនេះគឺយើងមកគឺដើម្បីមកធ្វើបុណ្យបំពេញបុណ្យហើយយើងក៏មកដើម្បីសន្សំណានៅសេចក្តីសុខសន្សំនៅការធ្វើទានរក្សាសីលនិងការចម្រើននៅមេត្តាភាវនាចឹងញាតិញោមគ្រប់គ្នាដឹងហើយណាគឺយើងទាំងអស់គ្នាដែលបានកើតជាមនុស្សទាំងប្រុសទាំងស្រីចាស់ក្តីក្មេងក្តីនឹងគឺយើងសត្វតែមានជីវិតពោមានជីវិតរស់នៅត្រូវការសេចក្តីសុខផ្សេងផ្សេងគ្មានណាកើតមកចង់បានទុកគ្មានណាកើតមកចង់ក្រគ្មានណាកើតមកចង់អាក្រក់នោះទេចឹងចង់តែសុខចង់តែល្អចង់តែមានចង់តែបានសុខសេមសានគ្រប់គ្រប់គ្នាចឹងយើងជាអ្នកកាន់ព្រះពុទ្ធសាសនាគ្មានអីពិបាកទេញាតិញោមធម៌របស់ព្រះសម្មាសម្ពុទ្ធមានញោមម្នាក់កត់ឆាតមកអាត្មាថាកូនគាត់ជនជាតិបារាំងហើយគាត់ក៏ជាជនជាតិបារាំងក៏ប៉ុន្តែកូនគាត់មាននិស្ស័យញាតិញោម
មាននិស័យនឹងពុទ្ធសាសនាតាំងពីតូចកើតមកវាឥឡូវហ្នឹងគឺចេះសពគ្រប់ញោមទៅស្រុកខ្មែរចេះរួមរបាំអប្សរាញោមឃើញទេចេះស្ដាប់លោកសោតធោទេសនាផ្សេងផ្សេងហើយក៏នៅតែឆ្ងល់ទៀតថាដូចគុណកណាសួរគេនៅស្រុកខ្មែរពិបាកនេះពិបាកនេះប្រាប់ពិបាកនេះឆ្លើយប្រាប់ដើម្បីស្វែងយល់នៅព្រះពុទ្ធសាសនាដើម្បីសិក្សារៀនសូត្រនៅព្រះពុទ្ធសាសនានេះញាតិញោមជួនជាតិគេទេណាតែគេចង់ចេះចង់ដឹងចង់ស្វែងយល់ហើយកូននោះទៀតក៏មាននិស័យខ្ពស់ញាតិញោមស្រឡាញ់វប្បធម៌ខ្មែរភាសាខ្មែរណាហើយជាហោហែគឺរួមរបាំអប្សរាញោមណាប្រយ័ត្នកូនស្វេះអត់ចេះអប្សរាណាញោមប្រយ័ត្នចាញ់កូនបរាំងនោះគឺបរាំងសុទ្ធណាញោមកត់ឆាតមកអាត្មាដោយសារអាត្មានឹងឃើញវីដេអូហ្នឹងក៏ជួយផុសបន្តគាត់រួមដើម្បីស្វែងរកជំនួយសប្បុរសធម៌នោះជួយជួនក្រីក្រជួយជួនពិការណាញាតិញោមឃើញហើយញោមថាទាំងអស់នេះជាគោលការណ៍តើធម៌ពុទ្ធសាសនាឬក៏ជាគោលការណ៍ស្អីដែរញាតិញោមអាហ្នឹងគឺធម៌ពុទ្ធឯណាញោមពុទ្ធសាសនាហើយពុទ្ធសាសនាគ្មានអីពិបាកចេះពិបាកចាំពិបាកដឹងពិបាករៀនពិបាកយល់ទេគោលការណ៍ព្រះពុទ្ធសាសនាជាប់ពិតប្រាកដគឺស្អីញោមណាមិនមែនគោលការណ៍ព្រះពុទ្ធសាសនាទៅទាល់តែយើងនឹងទៅបួសទាល់តែយើងនឹងទៅវឿតទាល់តែយើងនឹងទៅនោះទៅជួបព្រះនៅទឹកដីព្រះនោះបានមាននិស័យជាមួយព្រះអត់ទេញោមអត់ទេពពុតលោកសំដែងថាធัวទាំងឡាយណាដែលតថាគាត់បានសំដែងហើយធัวទាំងឡាយនោះគឺសម្រាប់មនុស្សសត្វប្រតិបត្តិមិនថាជួនជាតិណាមិនថាទីណាកន្លែងណាប្រតិបត្តិនឹងស្អីញោមធ្វើសេចក្តីល្អនឹងធ្វើសេចក្តីល្អមានតែប៉ុណ្ណឹងមិនចឹងទេញោមដោយកាយដោយវាចាដោយចិត្តកាយសុចរិតវិជ័យសុចរិតមโนសុចរិតនេះញោមគឺអថੰងគេកមិទៀង8មែនទេញាតិញោមជួនជាតិណាក៏ដោយឲ្យតែដើរត្រូវតាមអថੰងគេកមិទៀង8ណាញោមដឹងអថੰងគេកមិទៀង8ណាទុកឲ្យលោកអ្នកសំដែងពើស្ដាពេលថ្ងៃពេលនេះមិនមែនទេសនាទេណាញោមអាត្មាជាប្រោកប្រាជ្ញប្រោកប្រាជ្ញទេណាដោយសារវានៅម៉ោងកុំឲ្យខាតចេះអាត្មាគិតរឿងចំណេញប៉ុនណាញោមពូពូធ្វើប៉ុនក៏វាមានខាតមានចំណេញដែរញោមញោមមិនចេះធ្វើប៉ុនគឺខាតអស់លុយមកកណោអត់បានប៉ុនទេប្រយ័ត្នណាញោមអស់លុយមកកណោអត់បានប៉ុនទេតែបើញោមចេះធ្វើប៉ុនចេះយល់ពីប៉ុនគឺងាយស្រួលស៊ីផៃហ្មងណាញោមបានប៉ុនដោយងាយហ្មងណាមែនទេញោមណាដូចសថៃកាលសម័យមុនគាត់អាងតើគាត់មានទ្រព្យសម្បត្តិស្ដុកស្ដំគាត់ទៅធ្វើប៉ុនណាញោមទ្រព្យមួយសំពៅគឺថាគាត់ទៅទោសមួយចូលទៅរលាយប៉ុនអស់ណាគាត់មានតែទ្រព្យសម្បត្តិ
តែគាត់អត់មានអីការគោរពក្នុងបន់ការជ្រះថ្លាក្នុងបន់ការបំពេញបន់ដោយសេចក្តីគោរពណាដោយសេចក្តីជ្រះថ្លាបន់ត្រូវបន់ជាប់មិនមែនឋិតនៅលើថាទាល់តែអញមានលុយយណាទាល់តែអញសថាយណាអត់ទេញោមបន់ត្រូវបន់ជាប់គឺនេះញាតិញោមគ្រប់គ្នាទោះជាក្រក៏ដោយណាឲ្យតែយើងធ្វើល្អដោយកាយដោយវិជ្ជាដោយចិត្តប្រយ័ត្នទេញោមសរុបដោយខ្លីគឺនៅតែ3ហ្នឹងញោមអា3ហ្នឹងគឺកាយវិជ្ជានិងចិត្តតែញោមថាសេចក្តីល្អនៅលុយតែចុះបើកាយយើងអាក្រក់ទៅលួចទៅប្លន់ទៅកាប់ស្លាប់គេចុះបើវាជាយើងអាក្រក់យើងភូតយើងកុហកយើងបោកយើងប្រាស់គេទោះជាសំលេងបំពាក់ល្អទោះជាតុបតែងម៉ាកកាជេល្អតែចិត្តវាអាក្រក់វាជាវាអាក្រក់កាយវាអាក្រក់ញោមប្រយ័ត្នមែនតើណាញោមចឹងគោលការណ៍ពុទ្ធសាសនាជាន់តែ3នឹងចឹងបានជាក្មេងនោះក្មេងតូចតែញោមមើលក្នុង YouTube Facebook ឃើញល្បីហ៎ណាឈ្មោះអីដូចអេឡែនយ៉ាងបើគាត់ឆាតមកសួរអាត្មាសួរហើយសួរភាសាបារាំងអាត្មានេះជាប់បដោយបញ្យលទៅម៉េចញោមបើគាត់ចេះខ្មែរទៅយើងបញ្យលវាងាយនៅខ្មែរយើងវាចាញ់គេកន្លែងហ្នឹងញោមចាញ់គេកន្លែងហ្នឹងចាញ់ត្រង់អារឿងភាសានឹងញោមទាំងលោកនៅខ្មែរទាំងលោកនៅក្រៅប្រទេសយើងចាញ់គេផ្នែកខាងភាសាហ្នឹងបើជនជាតិគេដូចថៃណាគេកាន់ពុទ្ធសាសនាដែរដូចសេរីលង្កាដូចសុយសុយគេគេមានប្រព័ន្ធផ្សព្វផ្សាយគេទាំងទូរទស្សន៍ទាំងវិទ្យុទាំងព័ត៌មានផ្សេងផ្សេងហើយលោកគេគឺជំនាញជំនាញភាសាបរទេសហើយយើងនេះមានញាតិញោមខ្លះតើលោកពូហើយតារៀនអង់គ្លេសរៀនបារាំងនឹងចុះនៅរក់ឡោចហើយត្រូវអាបាត់ឡោចហើយខុសវិន័យឡោចហើយញោមខ្លះរេះគួនអញ្ចឹងទៀតណាអូលោកទៅផ្សព្វផ្សាយព័ត៌មានទូរទស្សន៍វិទ្យុ Facebook YouTube អីអីផ្សេងផ្សេងកាន់កាមេរ៉ាថតអីនឹងងាត់បូចត្រូវអាបាត់ឡោចហើយចុះនៅរក់ឡោចហើយខ្សោយញោមសម័យនេះញោមគេហៅថាសម័យបច្ចេកវិទ្យាសម័យព័ត៌មានវិទ្យាអញ្ចឹងយើងអ្នកកាន់ពុទ្ធសាសនាយើងក៏ត្រូវតែអាប់ដេតទៅតាមនោះដែរវត្តអារាមព្រះសង្ឃអើញោមមើលព្រះសង្ឃអង្គណាឆ្លៀវឆ្លាតឆ្លៀសវ័យទាំងធัวអាសខាវិន័យហើយទាំងផ្លូវលោកផ្លូវធัวហើយឆ្លៀវឆ្លៀសក្នុងបច្ចេកវិទ្យាទៀតលោកនោះក៏នេះទៅញោមមិនយ៉ាងណាក៏លបៃលបាញទៅញ្ចឹមបើមែនមែនរាប់រយអង្គ4-500អង្គរស់កសាងវត្តរិទ្ធចម្រើនហើយលោកណាអត់ចេះក៏លោកនឹងរត់ទៅបាយឆាន់អត់បានអញ្ចឹងមិនអញ្ចឹងទេញោមអូអារឿងហ្នឹងគឺធម៌ព្រះគឺលោកសំដែងហេតុដែលនាំឲ្យមានប្រយោជន៍ហេតុដែលនាំឲ្យចម្រើនហេតុដែលនាំឲ្យវិន័យវិន័យផ្សេងផ្សេងគឺមានទាំងអស់អញ្ចឹងយើងទាំងអស់គ្នាណាសូមញាតិញោមទទួលនៅភត្តានុមោទនាពីប្រសងហើយបន្ទាប់ទៅពេលរសៀលគឺដោយអាត្មាលើកឡើងអញ្ចឹងលោកអាចារ្យគណៈកម្មការនឹងដឹកនាំពិធីណាដង្ហែគ្រឿងសក្ការៈបូជាទៀនធូបភ្ញីផ្កាប្រកាសវិសាខបូជាផ្សេងផ្សេងហើយនឹងមានធម្មកថាព្រះអង្គលោកនិមន្តមកពីខ្មែរព្រះអង្គសីហាលោកនៅសល់តែ5ថ្ងៃទៀតលោកវិលត្រឡប់ទៅស្រុកខ្មែរយើងវិញហើយណាញោមចឹងញោមរមែងបានស្ដាប់ធัวនៅ
គេហៅថាអ្នកដែលសំដែងធัวដែលយើងមិនធ្លាប់បានស្ដាប់ហ្នឹងណាញោមនេះអញ្ចឹងអានិសង្ឃនៃការស្ដាប់ធัวគឺមានប្រមាណច្រើនណាស់ញាតិញោមអញ្ចឹងសូមអនុមោទនាសាធុនិមោតសាភគវតោអរហតោសម្មាសម្ពុទ្ធនិមោតំសាភគវតោអរហតោសម្មាសម្ពុទ្ធាសនិមោអរហតោសម្មាសម្ពុទ្ធាសអតិសេមេអកាសេមេតាសាខាជាមេបេតានាងទាខេនាងទាជាបពេកតមេនោសារងវាសោកាវាយាវាញាបរទេវនីនតាំងបេតានមាតថាមអេវាងតធន្តេយាតេយោអាយញ្ចខោទាខេនាតនាមហេសោបតេថេតាទិខរតាងហេតាយាសដ្ឋានសោបកាបតិសោញាតចាយ៉ាងនតិសេតោបេតានពោជាចកតាអូឡារាបលាញ់ជាភេខោនមនោតមហេហេបញ្ញាំបសតាងអនាបកន្តេយតិហៃនេមកាយតោចរតេនវិយឯមេណាបញ្ញាទេចេណតមហាឋានាបមញ្ចតោយតិទេមេវេមៀនេរតនសោភិទេឯមេណាបញ្ញាទេចេណភ័យយោភ័យយោបវៈថតេឯវੰមហាទេយាអេសាយតិទៀងបញ្ញាសម្បទាតាស្មាធិរិយបសੰទេតាកតបញ្ញតាំងសុខាវិបាកោបញ្ញាណាងថាបាយោសម័យឆន្ទខបញ្ញសាណេណាពៀនណាងសមតិគាឆតេយោភៀជាណសហសេពរណាងជាណាងតតៃយាបរិមាណណាងឯកបាតំបនិលភេពធបាទេសារៃបតោមអកសាវកាបតពរានុភាវេណមេតាបេតាមញ្ចារេអនិច្ចាវតសង្ខារាឧបតវយធម្មនោមនិរោឆន្ទតេសង្វុបសមោសុខោអជាឡង្វតយង្កាយោបថវង្សអតិសេសតិឆោធោអបេតវេញាណោនរាថាំងការាងយថាវិរវហាបុរាបរិបុរេតិសាការាងអេវមេមតេណាងបេតានាងឧបកាបតេអេឆេតាំងបាទេតាំងតមហាងខបមេវិសម័យតោសាពេពរេតោសង្កាបាចន្ទោបណ្ណរសោយថាមនជោតរសោតេយាវេវាចន្ទោសាបរោគោវេណាសន្តមៀតេភវៈធ្វន្តរាយោសុខៃតិឃាម
តនសៃលេសនេជាងវធាបច្ចាយណោចាតារោធម្មាមតេអាយុវណ្ណោខាងពៀលៀងសូមអដបោតនីបនបូជាទៀនចំពោះព្រះវិខោសានលាថ្ងៃនេះសូមអដបោតនីសាធុអដបោតនីបនវិសាខបូជានាវត្តស្វេះខេមរារាមថ្ងៃនេះសូមអដបោតនីសាធុនឹងហើយលោកចាស់ដល់ពេលលាមុនឆានចោះលោកចាស់នឹងនាងអៀននោះមិនថាតាមខ្ញុំណាអ៊ីទាំងនោះញាតិណងហោតូសុខិតាហោនតូញាតិយោរីទៀននេះចូលមានដល់ញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំចូលបានដល់នៅសេចក្តីសុខចោសុតណងវតណូទៀនណងសពសម្បតិសេតកੰងនិពៀនសង្ខតੰងអាសវៈយាវហੰហោតុអនាគតេកាលេរីទៀននេះខ្ញុំទាំងឡាយដែលបានបូជាហើយដោយប្រប្រីសូមឲ្យបានសម្រេចដោយសម្បត្តិទាំងពួងទាំងសូមបានជាបច្ច័យនាំមកនៅធម៌ជាទីអស់ទៅនៃអាសវៈកិលេសគឺព្រះនិព្វានអាយដនាគតកាលតើឯខាងមុខនោះហងបុណ្យកុសលដែលខ្ញុំបានធ្វើហើយនេះសូមមកទិសដល់សកទេវរាជស្ដេចទេវតាទាំង4យមបាលយមរាជពពួកទេវតាតាមលំដាប់ឋាននិងញាតមិត្តក្នុងវត្តសង្សារសូមអនុមោទនាសេចអោនៅបុណ្យកុសលទាំងអស់នេះហើយសូមមជ្ឈិនៈបានដល់នៅសក្តិសុខចោបតតេទានគាថាយ៉ាងកញ្ចេកុសលកម្មំកាត់តំពេញកិរិយាមេមកាយេណវេចាមេនសាទិទេសេសកតੰកតੰយេសាតាសញ្ញិណោអតិយេចសាតាសញ្ញិណោកតੰពេញพลังไม้หังสาเปเปียกีปวันตุเตเยตังกะตังสุวิเตตังตินนังมะเยเยจตาธนาเจนันเตเตเวียกุณฑานิเวตยุงสาเปโลกัมมิเยสัตตาจีวันตาหาระเอตุกามะนุญญังโภชนังสาเปและพันตุแม่แม่จิตสันเตกำกุศลแลนาได้เจียกาอัศวมองยึงเขียมบันก่อสร้างได้ทวีกายเวจาจัดกุศลเตียงอนุอาช่วยดองช่วยบองคัดนำสัตว์จอบจัดสัตว์เหนือสันอุดดำสัตว์นาม
មនុស្សទេវតាឬអិនព្រំដែលមានសតូចធំព្រមទាំងសត្វសញ្ញាសូមបានចំណែកបុណ្យដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងយ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅរឹងឲ្យដំណឹងយ៉ាងនិងថានរៈជននៅឯនុងស្រីឬប្រុងបានជ្រាំងថ្លាកសាពញកេរិយាវត្តុជាផ្លូវឆើតឆាយហើយគេហើយបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្តនកាយទទួលយកសត្វលោកទាំងអនុដែលបានរងតរៀងមកដោយបានបរិភោគនៅអាហារទើបរងបានសត្វទាំងអនុណាបានសុខាសពគ្រប់ប្រានអាហារសូមឲ្យបានកុំខានឡើយទៀនដែលកូនចៅបានធ្វើហើយព្រះគុណណៃសូមសាច់ចាអត់ទើបអនិងណាជូនមេតាបៃតាខ្ញុំជីដូននិងជីតាព្រោះអាចារ្យទាំងទូចធំញាតមិត្តគ្រប់នេះកុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើសូមទៀនឲ្យបានដល់សូមមណ្ឌលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលានទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីធ្វើកូនចៅនៅឯណឹងមិនប្រហែបញ្ជូនមកសូមមានចិត្តរីករាយហើយសប្បាយទទួលយកកូនចៅបានលៃលោកបញ្ជូនមកលោកគ្រប់គ្នាដើម្បីក៏កំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅហមកុសលខ្ញុំសាងសំអិតសំអាងអូនកាយវាចាសូមសុខសោភាដូចពីទុក្ខាឆ្លងដល់ត្រៃមាពលគឺនិព្វានគ្រប់ជនគ្រប់ជាតិពីសិលនឹងទៀនគំនិតខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូបជាអាចារ្យគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលំចាំងចែកឋានសូមជូនមគ្គផលកុសលកាន់កាន់សូមសុខសេមសានដល់ឋានផុតទុក្ខទុក្ខបតាចនិនទុក្ខាពយមបន្តាចនិមពយាចនីសោកាហន្តោសាពេពេបាណេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហងសូមឲ្យសត្វទាំងឡាយសុខសប្បាយទាំងអង្គគ្នាកុំឲ្យមានរោគគាព្រមទាំងសាច់ញាតិសន្តានចូលខំប្រឹងអបរិទ្ធសាងសុចរិតឲ្យបានសពថ្ងៃសាសនាមានខំធ្វើទានកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាតនសាសនាព្រះទ្រង់ហ៊ានត្បិតយើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីដ៏ក្រេមសានអ្នកបងបានជ្រះមុនទៅ
ទុំឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនអំអើយព្រះពុទ្ធសាសនាផ្សាយទូទៅពេញតកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសង្ឃមុនីសម្ពុទ្ធទ្រង់ត្រង់ថាណត្ថិសន្តិបរំសុខังពុំមានសក្តីសុខដតីក្រៅអំពីសក្តីស្ងប់ឡើយសូមអនុមោទនាសូមអនុមោទនានៅបនសូមអនុមោទនានៅមហាកុសលចឹងបន្តតបនេះចប់ខុដើ3ចប់សង្ខេបប៉ុណ្ណេះចាញាតិញោមណាទុកឲ្យពេលវេលាញាតិញោមបានពិភាក្សាគ្នារវាងគ្នានេះឲ្យនឹងឱកាសចូលបនចូលបនឲ្យដោយបានជម្រាបខាងដើមលោកម្ចាស់មានទេដីកាឲ្យគឺថ្ងៃរសៀលគឺយើងធ្វើកម្មវិធីទីសាកបូជានិងស្ដាប់នៅព្រះធម្មទេសនាហ្នឹងហើយសោមង្គបស្សេធម្មង្គបស្សេបុគ្គលណាដែលបានឃើញនៅព្រះធម៌ឃើញព្រះសត្ថាគតណាញាតិញោមណាសូមអនុមោទនា